ខេជុំគ្នាជាថ្មីជាមួយហាងលក់ទូរស័ព្ទដៃលេខ03បាទហើយថ្ងៃនេះខ្ញុំសូមលើកបង្ហាញពីផលិតផល Huawei ដែល model វាគឺ P30 Lite បាទហើយខ្ញុំធ្វើការ unbox វាហើយអ្វីដែលពិសេសគឺវាតម្លៃត្រឹមតែ$339ទេបំពាក់មកជាមួយនឹង RAM ទំហំ 6GB ROM 128GB បាទហើយកាមេរ៉ាវាដល់ទៅ3គ្រាប់ឯណោះបាទតម្លៃត្រឹមតែ$339ទេសម្រាប់អ្នកដែល pre-order គឺទទួលបានជាមួយនឹងBluetooth speaker មួយផងដែរបាទនឹងហើយទីទៀតយើងនឹងការ unbox របស់គ្នាថាវាមានរូបរាងយ៉ាងណាហើយស្អាតស្អាតប៉ុណ្ណាបាទអូខេ let's go អូខេតោះយើងធ្វើការ unbox របស់គ្នាទៅលើពេលទូរស័ព្ទ Huawei Serie P30 Lite អូខេនេះខ្ញុំធ្វើការ unbox ដំបូងយើង unbox មកយើងបើកមកវាមានទី1ទូរស័ព្ទគ្រឿងយ៉ាងអូខេបន្ទាប់មកគឺនេះ case យ៉ាហើយនេះគឺមកជួលដាក់ SIM ទីច្រឡំកវលហ្មងណាជួលដាក់ SIM សភៅណែនាំបានធានាចាក់ជាប់ខ្លាបាទ original ជាប់មួយម៉ាស៊ីនហ្មងបាទហើយវាមានវាយអសទៅលើនេះចូលផុសដាក់ Huawei អូខេហ្នឹងហើយផ្លាប់ M នេះទុកការពារបាទបន្តមកគឺនេះគឺជាដុំសាប្រភេទ original ខ្សែសាជាប្រភេទរុំ port C port 3ថ្មីណាមែន micro ណា port 3តោះមកគឺនេះគឺកាសអូកាសកាសគេបើសម្រាប់ខ្ញុំអត់ចូលចិត្តសោះឥឡូវគេហួសសម័យហ្នឹងស្រីចឹងតែហួសវិញនៅដាក់កាសចឹងទៀតគេញ៉ាំអូខេអស់ហើយប៉ុណ្ណឹងណាណោះយើងចូលទៅក្នុងតែមើលម៉ាស៊ីនវិញអូខេនេះម៉ាស៊ីនបាទរុនសាវា port C តួវាតួដែកហាក់ខ្នងកញ្ចក់បាទនេះរុន mic speaker រុនកាស 3.5 mm ជាមួយនឹងរុនសាប្រភេទ port C មិនមែន micro ទៀតទេអូខេនេះຕ້ອງpower ហៀងមើលអត់ស្អីឃើញហ៎សាផ្លាតិចបាទនេះ volume អូខេនេះរុនចាក់ SIM នេះរុនមិចណាខាងលើនេះរុនមិចអូខេហើយនេះ scan កាយដៃនេះកាមេរ៉ា3គ្រាប់ tripod on flash នឹងហើយកាមេរ៉ាវាមានទំហំ24 megapixel ខាងក្រោយហ្នឹងណាបាទអូខេមកយើងបើកវាចៃសម្រាប់ model នេះគឺវាមានទំហំ RAM 6GB ROM 128GB បាទហើយថ្លៃវាតែ$339បាទវា focus សំខាន់ទៅលើកាមេរ៉ា3តែមើលភាពធៀបទៅកាមេរ៉ា3ក៏ប៉ិត Samsung ចេញហើយ Oppo ក៏ចេញហើយគាត់ថា Samsung ថ្លៃវា299ប្រភេទ Samsung A7តែមក Oppo ចេញ R17 កាមេរ៉ា3វាថ្លៃតិចតែ professional នោះវាមាន expert កាមេរ៉ាអូខេនេះចូលមកចេះណាដំបូងយើងទៅ activate វាសិនដើម្បីចូលកម្មវិធីហ្នឹងហើយអូខេយើង set new skip ហ่าចឹងនេះយ៉ាងមិនបន
នេះយើងត្រូវ activate session boot មកយើងបើកមកយើងត្រូវ activate អូខេ face ID ក៏មិនទាន់ដាក់ដែរណាចាំឲ្យបងប្អូនដែលជឿទៅតាក់ខ្លួនឯងទៅអូខេនេះគឺ icon ហើយជាមួយនឹងផ្ទៃ background បាទនេះគឺដំណក់ទឹកណាកាមេរ៉ាដំណក់ទឹកអូខេនឹងពេចវាបាទមកយើងចូលទៅមើលខ្ញុំបង្ហាញទូទៅ storage ណាក្នុងនេះបង្ហាញ 128GB អូយយើងចាំងតិចតម្លាក់ sports តិចអូខេនេះមើលឃើញនេះ 128GB អូខេណូដល់មកយើងចូលទៅក្នុងមើលឆែកមើល about សិន system about អូខេ about នេះ emu បាទរបស់ Samsung របស់ Huawei model P30 Lite បាទបំពាក់មកជាមួយនឹង version ទំហំចំនួន 9.0.1 ណា9.0.1អូខេហ្នឹងហើយពាក់មក RAM ចំនួន 6GB បាទ CPU Kirin 810បាទអង្គទប់ 128GB resolution បាន2312x1080គឺ HD+ បាទទំហំអេក្រង់បានធ្វើ HD+ copy ប្រភេទពួក Samsung តិចទៀតចាំខ្ញុំបង្ហាញពី Samsung ថាវាមានអេក្រង់មិនវិញណាអូខេចូលទៅកាមេរ៉ា enable អូខេអូបើក location នេះកាមេរ៉ាវានេះយើងវាមាន AI វាមាន portrait អូខេនេះកម្មវិធីអីណានេះ portrait នេះ night mode អូខេមាន night mode AR lens សម្រាប់ emoji អូខេឃើញហើយខ្ញុំងាកចុះងាកឡើងអូខេ emoji យើងអាចដូរ effect បានដែរ night mode portrait អូខេនៅ mode បាន20ទំហំមាន24មាន18អេក្រង់វាពេញ 6.5 ប្រមាណជាឈប់ខ្ញុំចង់ផ្លេចអូ portrait វាមានកម្មវិធី online shop សេរីបានអូខេសកងទេល្បែសៃខនន់អូខេនេះគឺកម្មវិធីវា land វាឈប់នេះ more all នេះ professional វាគេនឹងមាន pro mode មាន slow motion panorama aperture នេះ ok គឺកម្មវិធីមួយចំនួនគឺត្រូវចូលទៅក្នុង more វិញបាទកាមេរ៉ាវាណាហើយយើងអាចធ្វើការ download កម្មវិធីផ្សេងៗដូចជានេះមានសម្រាប់ថតយើង add ចូលមក install វាចូលសម្រាប់ថតម្ហូបហាយវានៅក្នុងនោះដែរវាមាន sticker មាន document អី ok ហើយវានឹង update ទៀតមាន filter វាមាន 3D panel time lapse អីច្រើនណាស់ pro mode អីហ្នឹងណាអូខេសម្រាប់អ្នកចូលចិត្តថត pro mode អីហ្នឹងអូខេយើងស្រេបានយ៉ាអូខេនេះសម្រាប់អ្នកដែលចេះប្រើ pro mode aperture អីហ្នឹងណា
shutter speed អីបាទនេះខ្ញុំស្រី shutter speed ខ្ញុំស្រី ISO មើល ISO មានដល់កម្រិតបានណាមានដល់ថា3200បាទអូ ISO បានថា digital មកចំនួនអូខេហ្នឹងហើយហើយកាមេរ៉ានេះខ្ញុំអាចស្រីទំហំបានណាខ្ញុំភ្លេចប្រាប់អាចស្រីទំហំអេក្រង់វាហើយពេញអីអាចស្រីបានឈប់ខ្ញុំសុំចូលតិចដាក់ស្រីទៅដល់នៅណាចេះញ៉ៃអូខេហើយទេឡើយចាំបងប្អូនបើសិនជាត្រូវការអីអាចកំងអីទៅហើយចាំយកទៅស្រីខ្លួនឯងបានកម្មវិធីមួយចំនួននេះបាទមាន wide angle ណានេះឃើញទេ wide angleកាមេរ៉ា wide angle ដូច GoPro អញ្ចឹងអ្នកដែលចូលចិត្តថតវីដេអូថតអីដូច GoPro ហ្នឹងកាមេរ៉ាមុខអូខេអូខ្ញុំមុខស្អាតមែនខ្ញុំ shoot អូខេតែខាងមុខនេះជាអត់មាន wide angle ទេនេះជាអត់មាន wide angle ទេខាងមុខអូខេនេះ AI អូខេ portrait នេះមានណាហ្នឹងហើយអត់មាន wide angle ទេតែបើសិនជាយើងចូលក្នុងនេះវាមាន wide angle នេះអូខ្ញុំសាកចូលម្ដងទៀតថាវាមានអត់មាន wide angle អត់មានទេខាងមុខមានតែខាងក្រោយយើងចូលតែនេះបាទវាបដូរទៅ wide angle ណាស៊ីឃើញទេ120 degree wide angle បាន120 degreeដូច GoPro អញ្ចឹងគាត់ថាវា degree វានៅទូចឡើយ GoPro បាន180នេះបានថា120ណាអូខេហ្នឹងហើយហើយសម្រាប់ model នេះគឺ model P30 មានលក់ក្នុងទីផ្សារយើងហើយបាទហាងខ្ញុំផ្ទាល់គឺមាន iPhone Shop ដែលមានតម្លៃត្រឹមតែ339ដុល្លារមានថែមជាមួយនឹង speaker Bluetooth មួយផងដែរបាទហើយនឹងមានកាដូជាច្រើនទៀតហើយខ្ញុំមានសេវាកម្មដឹងជូន25ខេត្តក្រុងអាចចូលទៅកំងក្នុង page ទំព័រ Facebook របស់ខ្ញុំ iPhone Shop មកឬក៏អាចចូល YouTube Channel ខ្ញុំនេះក៏បានឬក៏អាចកំងតាមលេខទូរស័ព្ទ077ឬក៏093885522និងលេខ Office មួយលេខខ្ញុំផ្ទាល់016 75522បាទខ្ញុំមានសេវាកម្មដឹងជូននៅក្នុងពេញគឺដកដល់ផ្ទះតែម្ដងមកនៅខេត្តយឺដំផ្ញើឡានហើយសេវាកម្មផ្ញើគឺខាងខ្ញុំអ្នកចេញឲ្យទេអត់មានបុកថ្លៃសេវាផ្ញើអីទៀតទេបាទហើយសម្រាប់ model នេះគឺថ្មីបាទកាមេរ៉ាទូរស័ព្ទបែបថវិកាគឺតម្លៃធូរថ្លៃទេបាទ339ដុល្លារបាទហើយសម្រាប់បុណ្យចូលឆ្នាំខ្មែរខាងមុខនឹងមានការ discount ពិសេសបាទចង់ដឹងច្បាស់សូម inbox មកបាទអូខេ